រឿងរ៉ាវកាន់តែក្តៅប្រពន្ធតារាសម្ដែងសុខសុភាសំចិត្តសោដានីតាកុំប្រកាន់ខឹងរឿងសួរសុធិរាស្រាប់តែនាងបានតបវិញធ្ងន់ធ្ងន់បែបនេះថាបងប្អូនជាទីគោរពរាប់អានស្របពេលដែលអ្នកនាងសួរសុធិរាហាក់បីដូចជាសតិមិនសូវល្អនៅក្នុងពេលថ្មីថ្មីនេះបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយពេលដែលនាងបានបាត់បង់អ្វីគ្រប់យ៉ាងទ្រព្យសម្បត្តិលុយកាក់លុយឡានកិត្តិយសកេរ្តិ៍ឈ្មោះនិងព្រមទាំងជាអ្នកសិល្បៈដែលធ្លាប់មានឈ្មោះបោះសម្លេងទទួលបានការគាំទ្រខ្លាំងតែមួយរយៈចុងក្រោយនេះនាងត្រូវបានបាត់បង់អ្វីគ្រប់យ៉ាងដែលបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងរហូតដល់មានការលើកឡើងផ្សេងៗគ្នាយ៉ាងណាក៏ដោយនៅក្នុងនោះផងដែរស្រាប់តែអ្នកនាងសួស្តីធីរ៉ាមានអ្នកលក់អនឡាញម្នាក់យកនាងទៅឡាយនិយាយប៉ាត់ណាប៉ាត់នៃជាពិសេសនិយាយច្រើនខុសច្រើនរហូតដល់អ្នកនាងសូដានីតាប្រកាន់ខឹងជាបន្តបន្ទាប់នៅពេលដែលអ្នកនាងសួស្តីរ៉ានិយាយត្រង់ចំណុចមួយឲ្យអ្នកនាងសូដានីតាមកសុំទោសម្ដាយខ្លួននិងមិនត្រឹមតែប៉ុណ្ណោះទេមកលំអន់ថែមទៀតផងយ៉ាងណាក៏ដោយរហូតមកទល់នឹងពេលនេះដូចណោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវរបស់អ្នកនាងសូដានីតានិងអ្នកនាងសូសឿសុធិរាហើយបីដូចជាផ្ទុះសាច់ជាថ្មីម្ដងទៀតហើយនៅក្នុងពេលថ្មីថ្មីនេះក្រោយពេលដែលអ្នកទាំងពីរបង្ហាញសកម្មភាពមួយនៅចាំបានថាកាលពីពេលថ្មីថ្មីកន្លងទៅនេះម្ដាយរបស់អ្នកនាងសឿសុធិរាបានទទួលមរណភាពនៅក្នុងវ័យ79ឆ្នាំដោយរោគគេពៀនដោយធ្វើឲ្យមហាជនអាណិតខ្លោចចិត្តត្រង់ថាតារាសម្ដែងស្រីនេះគ្មានលុយសូម្បីតែធ្វើបុណ្យជូនម្ដាយយ៉ាងណាក៏ដោយក្រោយពេលដែលទទួលដំណឹងនេះតារាសម្ដែងសូដានីតាមិនត្រឹមតែជួយតាមរយៈការធ្វើបុណ្យនោះទេសូម្បីតែបំណុលរហូតដល់ 50,000 ដុល្លារក៏ត្រូវបានលុបចោលដោយសារតែការអាណិតសឿសុធិរានិងអាណិតចំពោះរូបថតនិងសកម្មភាពកោសក់និងជូនដំណើរម្ដាយជាលើកចុងក្រោយថែមទៀតនោះយ៉ាងណាក៏ដោយអ្នកនាងសូដានីតាក៏បានប្រកាសនៅពេលកន្លងទៅបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងជាមួយនឹងការលុបចោលបំណុលស្របពេលដែលអ្នកនាងសូដានីតាប្រកាសលើកលែងបំណុលហើយនោះគេពុំឃើញអ្នកនាងសឿសុធិរាអាចចេញសារអ្វីទាំងអស់គឺនិយាយអ្វីនោះឡើយក៏ប៉ុន្តែនៅពេលថ្មីថ្មីនេះគេក៏មានការករណី live វីដេអូដោយសុំមិនតបតចំពោះរឿងបំណុលនេះទេនឹងមិននិយាយបញ្ជាក់អំពីមូលហេតុអ្វីឡើយដោយគ្រាន់តែសួរសុធិរាសុំឲ្យអ្នកនាងទៅសុំកម្ាតទោសម្ដាយខ្លួននៅកន្លែងទៅវិញក្រោយពេលដែលសួរសុធិរានិយាយបែបនេះធ្វើឲ្យសូដានីតាខឹងសម្បាយយ៉ាងខ្លាំងតបវិញនៅក្នុងថ្ងៃទី16ខែវិច្ឆិកាថានាងខ្ញុំសូមឆ្លើយតបជាមួយនឹងប្អូនសឿសុធិរាមនុស្សដែលរស់នៅប្រើក្បាលមនុស្សជាអ្វីដែលស្គាល់គុណស្គាល់ទោសនៃការលើកលែងបំណុល 75,000 ដុល្លារចាំទំនេរចាំខ្ញុំឡាយនិយាយរឿងរ៉ាវទាំងអស់នេះប្រាប់ជាចុងក្រោយការព្រមាននិងការលើកឡើងរបស់អ្នកនាងសូដានីតាធ្ងន់ធ្ងរជាពិសេសដោយអ្នកនាងសូដានីតាថានាងខ្ញុំនឹងប្រកាសប្តឹងសឿសុធិរាទាមទារលុយ 50,000 ដុល្លារមកវិញទាំងអស់និងទាមទារសំណងជំងឺចិត្តបន្ថែមឯកសារបញ្ជីនឹងសំឡេងមានទាំងអស់សុកចិត្តលំបាកចេញគេជំនួសរាល់ថ្ងៃគេនឹងឯក៏មិនដាក់គុណទោសនឹងធ្វើបន់ចំមនុស្សក្បាក់ខ្មៅរមើសគុណមែនក្រោយពេលដែលឃើញបែបនេះអ្នកភារយារបស់លោកសុកសុភាអ្នកនាងសារីណាអ្នកនាងបានបញ្ចេញមតិរៀបរាប់ថាមើលទៅសតិប្អូនមិនសូវល្អទេអូន
បើបានជាធ្វើបុណ្យហើយធ្វើបុណ្យឲ្យដល់ត្រៃទៅបុណ្យមិនចាញ់ទោសទីអូនគេដឹងហើយថាអូនបានលើកលែងយ៉ាងម៉េចខ្លះសូមកុំទៅប្រកាន់អីរឿងបងទៅអូនជឿបងទៅគឺមិនគួរណាធីរ៉ានឡាយនិយាយអញ្ចឹងទេនឹងហើយថាគ្នានិយាយស្ដីមិនសូវដូចមុនយកគ្នាមកឡាយទាំងវែងឆ្ងាយបងប្អូនគិតថានិយាយច្រើនតិចរឿងគឺឥឡូវនេះរឿងមែនគឺជាការឆ្លើយតបអ្នកនាងសូដានីតាបានបញ្ជាក់ថាសូមឲ្យនិយាយសុំទោសខ្ញុំបងដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like